សួស្តីបងប្អូនសម្រាប់ថ្ងៃនេះខ្ញុំឆាសៀងជាមួយសាច់ជ្រូក3ជាន់លាយជាមួយនឹងសេប៉ូបងប្អូនដាក់ម្ទេសឲ្យរាងហឹរបន្តិចបងប្អូនញ៉ាំជាមួយអន្លក់ឆ្ងាញ់ណាស់បងប្អូនជាពិសេសជាមួយស្ពៃក្តោបទៅសក់ហើយនឹងសណ្តែកគួរចាឆ្ងាញ់មែនទែនបងប្អូនធ្លាប់ធ្វើហូបទេបងប្អូនឆាឲ្យកូរឲ្យរាងផ្អែមបន្តិចទេបងប្អូនចារាងចុះស្ករបន្តិចប៉ុន្តែឆ្ងាញ់ណាស់បងប្អូនអើយដូចទឹកគ្រឿងចឹងញ៉ាំបាយអត់ដឹងអស់ហើយបងប្អូនអើយនិយាយពីជ្រលក់ញ៉ាំលេងក៏បានអីក៏បានចឹងណាបងប្អូនសម្រាប់វិធីធ្វើវិញមុនដំបូងគឺយើងចាក់ខ្លាញ់នឹងខ្ទះនឹងទៅឲ្យក្តៅបន្តិចហើយយើងចាប់ផ្ដើមដាក់ខ្ទឹមសលីងឲ្យវាឡើងឈ្ងុយបន្តិចយើងដាក់សាច់ជ្រូកចិញ្ច្រាំចូលសាច់ជ្រូកហ្នឹងយើងយកទៅចិញ្ច្រាំឲ្យម៉ត់សិនណាបងប្អូនបន្តមកដាក់អំបិលបន្តិចមកដើម្បីឲ្យវាកាត់ឆ្អាបយើងលីងវាចុះឡើងឲ្យរាងឆ្អិនបន្តិចហើយយើងចាប់ផ្ដើមដាក់សៀងខ្ញុំដាក់មួយកូនចានហើយនឹងសាច់ប៉ូហ្នឹងគឺប្រហែលជាមួយកូនចានដែរបងប្អូនប៉ុន្តែខ្ញុំដាក់ចានកប៉ារួចកូរត្រឡប់វាចុះឡើងប្រហែលជា3នាទីអីទៅបងប្អូនដើម្បីឲ្យសាច់ជ្រូកហ្នឹងកាន់តែឆ្អិនហើយសៀងហ្នឹងក៏ឆ្អិនសាច់ប៉ូក៏ឆ្អិនដែរហើយយើងដាក់គ្រឿងវាមានម្សៅស៊ុបខ្នុរនឹង2ស្លាបព្រាកាហ្វេទៅប៊ីចេង2ស្លាបព្រាកាហ្វេទៅហើយស្ករសនឹងខ្ញុំដាក់3ស្លាបព្រាបាយព្រោះអីសៀងនឹងរាងប្រៃអញ្ចឹងហើយណាមួយយើងដាក់ម្សៅស៊ុបខ្នុរស្អីទៀតដល់បងប្អូនដល់ពេលអញ្ចឹងទៅដាក់ស្ករសនឹងរាងច្រើនបន្តិចរួចកូរត្រឡប់ឲ្យវាសព្វឲ្យវាចូលគ្រឿងគ្នាប្រហែលជា1នាទីអីទៅបងប្អូនតមកយើងភ្លក់តាមចំណង់ចំណូលចិត្តហើយយើងបង់ម្ទេសដើម្បីឲ្យវាមានសម្រស់ស្អាតហើយនឹងមានជាតិហឹរបន្តិចមកទុកឲ្យវាឆ្អិនដាក់ម្ទេសគ្រាន់អញ្ចឹងយើងទុកឲ្យវារាងឆ្អិនបន្តិចមកគឺរួចជាការស្រេចហើយបងប្អូនចាមុខម្ហូបស្រួលងាយបងប្អូននិយាយពីញ៉ាំជាមួយអន្លក់វិញគឺអស់បាយតែម្ដងបងប្អូនចាគឺឆ្ងាញ់មែនទែនបងប្អូនដូចទឹកគ្រឿងដូចប្រហុកចឹងបងប្អូនអាចសាកធ្វើញ៉ាំបានណាបងប្អូនតែកុំដាក់ទឹកបងប្អូនចាតែកុំដាក់ទឹកអីព្រោះអីដាក់ទឹកទៅពេលយើងជ្រលក់ទៅវាអត់សូវឆ្ងាញ់ទេចាឥឡូវចាប់ផ្ដើមដួសដាក់ចានហើយបងប្អូនទំនងហើយបងប្អូនចាថ្ងៃហ្នឹងគឺបាយដឹងតែអស់ពីឆ្នាំងទៀតហើយបងប្អូនដាំបាយរៀងច្រើនដែរលើកនឹងរោយម្ទេសពីលើតិចមកដើម្បីឲ្យវាហឹរបន្ទាប់មកយើងផ្ទាប់ជាមួយនឹងអន្លក់ស្រស់បងប្អូនចំពោះអន្លក់វិញបងប្អូនដាក់តាមចំណង់ចំណូលចិត្តណាសម្រាប់ខ្ញុំគឺអន្លក់មានតែត្រសក់ហើយសណ្តែកគួរនិងស្ពៃក្តោបហើយបងប្អូនចាខ្ញុំចូលចិត្តតែ3មុខនឹងឯងបងប្អូនគឺញ៉ាំឆ្ងាញ់ហើយញ៉ាំលេងជួនអីអង្គុយញ៉ាំលេងក៏មានដែរពេលអស់បាយទៅអង្គុយញ៉ាំលេងអរគុណ